លោកប្រោះខ្ជិលនឹងវាអាក្រក់ណាស់ទៅហើយប៉ុន្តែបើសិនជាមនុស្សស្រីខ្ជិលដែរនោះគឺថាអាក្រក់ជាងមនុស្សប្រុសទៅទៀតមនុស្សស្រីខ្លះខ្ជិលអត់អនាម័យខ្លួននេះណាដល់កបាយក្លិនជូរស្អុយក្លិនក្លៀកក្លិនខ្លួនសំលៀកបំពាក់ប្លាក់ប្លោះអាចមានបោកសម្អាតដោយភ្លឺទេហើយនៅរីខ្លះទៀតស្អាតតែមកខ្លួនហ្នឹងប៉ុន្តែកន្លែងដៃកន្លែងហ្នឹងស្អុយក្រិចរញ៉េរញ៉ៃគ្មានសម្ដាប់ធ្នាប់ហើយជាពិសេសគឺថាកូនស្រីស្រីក្រមុំក្រមុំនេះមកអើតម្លប់ឲ្យខ្ជិលចោអូ រហូតដល់ខូចកូនអស់ដេកតមួកក្រឡាឡើងមកអត់មានធ្វើអីទេទៅបើកឆ្នាំងបាយហ្មងអត់មានតែព្រឹកឡើងបោះជូតដូចជួយដើមស្លឬក៏អະນາម័យផ្ទះសម្ប aign អត់ទេម៉ោង10មកតរតបានក្រោកក្រោកមកទៅបើកឆ្នាំងបាយខ្លះមិនតោះថ្មីហ្មងហើយក្មុំអស់ហើយនៅខ្លះមិនចេះដើមបាយទេម៉ែអើតម្រឹះពេជ្រហើយរឿងតម្រឹះហ្នឹងມັນអីទៅណាពេលនេះណាព្រោះណៃជិះកូនរបស់ខ្លួននៅផ្ទះរបស់ខ្លួនម៉ែអើម្រាអីទេប៉ុន្តែតាបន្តិចទៀតទៅមានបែបនេះយកគេ ប្តីឲ្យប្តីដំស្លោឲ្យឬក៏បោកគក់អីឲ្យប្រយ័ត្នប៉ះប្តីស្លូតមិនអីទេប៉ះណាយប្រយ័ត្នប៉ះប្តីណាកាចធ iet ភ្លើង គេដៀលផ្ masht ជេឬក៏គេដាក់កដៅកដៅមកវិញការពុតមនុស្សស្រីគឺជាសម្បុកនៃសុភមង្គលមនុស្សស្រីទៅដល់កលែងណាគឺត្រូវតែមានសេរីសួស្តីនៅកលែងណាហើយដើម្បីមានសេរីសួស្តីគឺថាត្រូវតែមានអនាម័យខ្លួននៅបានស្អាតបាទគ្រប់ទីកន្លែងដែលនោះនៅឬក៏ធ្វើការឬក៏ហូបចុកដូចពួនគឺត្រូវតែមានសុភនភាពក្លិនកក្រូបសុឆ្វាយនៅផ្ទះទូជាថាពុកដាក់បំរើកដៅពុកដាក់ឆ្លាញ់យ៉ាងណាកដៅអត់ទេទៅទីងការងារពាកពុកដាក់អត់ឲ្យពុកដាក់បំរើទេបាទហើយខ្ល้ายទៅជាមនុស្សល្អ ក្នុងក្រួសារត្រូវបានឪពុកដែរនឹងកោតសរសើរ ដែលប្រែបានប ндай ចិនចរិតមកគឺថាថ្លៃធ្នូប ндай ឥតមានមើងងាក់ឥតមានមើងស្រាលទេការងៀមមិនចាំបាច់ប្រើប្រាប់ឬកដាស់ទឿនគឺថាដោយស្វ័យប្រវត្តិអញ្ចឹងបើសិនជាមនុស្សស្រីបណ្ដោយខ្លួនឲ្យខ្សៀលចោលនិងបាត់បង់តម្លាយពណ៌ខ្លួនផងគ្រួសារផងហើយគ្រួសារអត់មានសភាពគល់ទេច្បាស់ជាងនឹងមានចំនួនហើយធ្វើអីក៏អត់កើតដែររោគស៊ីក៏អត់បានកោស ang សមត្ថភាពក៏អត់មានត្រូវតែឧស្សាហ៍ព្យាយាមពុតខំប្រឹងប្រែងអត់ធ្មត់សកម្មទាំងនៅក្នុងគ្រួសារទាំងនៅក្នុងសាលាទាំងនៅក្នុងគ្រួសារថ្មី ដែលបានប្តីប្រពន្ធនឹងដើម្បីជាគំរូដើម្បីឲ្យស័កសមជាឈ្មោះថាជាស្រ្តីដែលនាំមកនៅសេរីសួស្ដីមនុស្សស្រីដែលងាយជឿសម្ដីមនុស្សប្រុសហានិភ័យ99.99 គឺហានិភ័យពីព្រោះថាមនុស្សប្រុសជាច្រើនប្រើប្រាស់ពាក្យសម្ដីជាអាវុធដ៏តឹបរបស់គេដើម្បីប្រមាញឬក៏ដើម្បីបាននរីមានតែ1%ទេមានតែ0.01%ទេដែលអត់មានហានិភ័យជាផពសម្ណាងដែលបានជួបមនុស្សប្រុសដែលមានគុណភាពឬក៏ដែលមានសวัสดิភាពមានគុណធម៌អញ្ចឹងជាយល់ថាកុំឲ្យជឿកុំឲ្យងាយជឿសម្ដីរបស់មនុស្សប្រុសទៅព្រោះជាសวัสดิភាពជាពិសេសយើង បានឃើញនៅក្នុងសង្គមចាស់ស្ដាយប្រោះខូចខលរបលរពោចតាំងតែប្រព្រឹត្តពាកសម្ដីដើម្បីតែកយកបញ្ឆោតមនុស្សស្រីដើម្បីបានខ្លួនបានប្រានឬក៏ដើម្បីចាប់ចម្រិតឬក៏ដើម្បីលុយកាក់ឬក៏ដើម្បីបញ្ឈឺឬក៏ធ្វើឲ្យមានការជឿចាប់អញ្ចឹងហើយបានគេថាមនុស្សស្រីស្អាតហើយល្ងងខ្លៅគឺជាចំណៃអាហារដ៏ឆ្ងាញ់របស់មនុស្សប្រុសមនុស្សស្រីត្រូវតែមានចរិយាល្អប៉ុន្តែមិនត្រូវមានភាពកំសោយក្នុងការជឿទេ ហើយបើយើងនិយាយអំពីការជឿវិញបុគ្គលដែលងាយនឹងជឿគេបានន័យថាជាបុគ្គលអន់ឬក៏ជាបុគ្គលដែលអភ័ព្វអញ្ចឹងបើសិនជាមនុស្សស្រីជឿមនុស្សប្រុសដោយសំដីវាកាន់តែងាយរងគ្រោះថែមទៀតបើយើងនិយាយអំពីរឿងកាមតណ្ហាមនុស្សប្រុសនេះតាំងតែពលៀបឬក៏បញ្ចេញឬក៏មិនចេះគ្រប់គ្រងកាមតណ្ហាទេតាំងតែបណ្ដែតបណ្ដោយកាមតណ្ហារបស់ខ្លួនឲ្យអនដែតឡើងលើឬក៏រញចរ ខ្លួនឲ្យធ្វើអំពើមិន꽌បីដែលធ្វើឲ្យគេមានចិត្តអន្តេរធ័យតរតតែស្រីស្រីដើម្បីបំពេញកាមតណ្ហាឲ្យតថាតកតងគ្នាគឺថាខ្វែលខ្វែលខ្លួនហើយជាពិសេសឲ្យតថាមានឱកាសគឺខ្វែលខ្វែលខ្វៀលដូច្នេះមនុស្សស្រីបើចង់មានសវត្ថភាពកុំឲ្យមានសងសាកុំឲ្យប្រុសសាវាចូលមកឡែបខាយបានចិត្តត្រូវសម្ផិតសំអាងចារ្យារបស់ខ្លួនឲ្យបានល្អប្រពៃហើយត្រូវចាំថាមនុស្សប្រុស អាចបំផុតគឺអតជ្រិរកកោតខ្លាចឲ្យតម្លាយទៅលើអតជ្រិរកខ្លាំងណាស់មនុស្សប្រុសដែលបលពូចខលខូចដែលហ៊ានហ៊ាននឹងគឺគេហ៊ានដោយសារតាមនុស្សស្រីនឹងបើកដៃឬកុំនឹងស្រីនឹង ਲੈ បខាយតបតវិញតែបើមនុស្សស្រីមានភាពមឹងម៉ាត់ម៉ត់ចតច្បាស់លាស់គេមិនហ៊ានទេប៉ុន្តែការដែលមនុស្សស្រីរៀបចំអតជ្រិរកបានល្អនឹងតាំងតើត្រូវបានជាទីតេតាញទឹកចិត្តឬជាការហ៊ានប្រាថ្នារបស់មនុស្សប្រុសល្អទៅវិញមនុស្សប្រុសអក្រអធានប្រាថ្នាទេតែមនុស្សប្រុសល្អហ៊ាន ប្រាថ្នាមនុស្សប្រុសអក្រក់ហ៊ានប្រាថ្នាស្រីលល িম លៀមស្រីបោកដៃស្រីធੂស្រីអាស្រីលងងក្លៅតែមនុស្សប្រុសល្អៗគេ prefer ស្រីដែលមានចរិតល្អប្រប័យតੰរឹងមើលមាត់មត់ចត់ច្បាស់លាស់ព្រមទាំងមានស្មារតីប្រុងប្រយ័ត្ននៅស្រីគឺមានមនុស្សស្រីចរិតជាសត្វក្អែកនិងមនុស្សស្រីចរិតជាសត្វហុងមនុស្សស្រីចរិតជាសត្វក្អែកគឺមិនចេះទៅតាមខ្លួនបានសមរម្យទេ ຕົបតែងខ្លួនចេញមកដូចព្រိတ်បិសាចដូចព្រៃកតុងខៀវចឹងគឺថាអសក់ក្បាលហ្នឹងទៅពណ៌ផ្សេងទៅ7 8ពណ៌ចឹងទៅអាមុខមាត់ហ្នឹងផ្សេងទៅរូបរាងហ្នឹងផ្សេងទៅសម្លៀកបំពាក់ហ្នឹងផ្សេងទៅឆ្កោមឆ្កោងມັນដឹងកលតិសាມັນដឹងពេលវេលាມັນដឹងកម្មវិធីទេយុគកាលសីវល័យហួហេតុហួប្របីនៃទំនៀមទម្លាប់ហួសង្គមជឿនលឿនទេណាជឿនលឿនហួហេតុបាននិយាយអំពី ចរិតក្រឹកពីឥរិយាបថវិញគឺកောက်កាលូឡាច្ងេងចងាងក្អែងកាងអឿបរឿហើយចិត្តมันស្មោះត្រង់មិនស្មោះស្ម័គ្រមិនស្មោះសោះផាត់ក្បត់លួចលាក់បន្លំលាក់លៀមនិងលោបលន់ឯកឃើញត្រែងងៀតត្រែងឆើសៃគូហាលក្បែរផ្ទះហ្នឹងលួចស៊ីតបាត់ឆ្លាតខាងខូចទុកកន្លែងណាក៏អាចយកបានដែរមនុស្សស្រីចរិតឯកឆ្លាតខាងខូចមានល្បិចសពសារពើមានច្រកចេញ គ្រប់ប្រឡប់ប្រ ਹਾ ងទាំងអស់អត់ទាល់តែចេះកែកលៃប្រែរូបប្រឡំចរិតសម្ដែងគ្រប់រឿងគ្រប់តម្រងហើយចំណែនឈ្នាននេះព្យាបាទនឹងតាមបំភ្លេចបំផ្លាញឬឌឺដងដៀមដាមមិនចេះចប់មិនចេះហើយបើសិនជាចំណែននឹងអ្នកណាមេឬក៏មានស្រត្រូវជាមួយនឹងអ្នកណាមេចំណាយឯមនុស្សស្រីដែលមានចរិតជាសត្វហងយើងដឹងឯសត្វហងថ្លៃថ្នូស្អាតទាំងក្រៅស្អាតទាំងក្នុង ចេះរៀបចំខ្លួនបានសម្រម្យសភាពរៀបសារថ្លៃថ្នូរឫកលៈទេសៈត្រូវពេលវេលាត្រូវកម្មវិធីចេះរៀបទាំងសក់ក្បាលទឹកមុខសម្លៀកបំពាក់បានយ៉ាងសម្សូមសុនចិត្តរកឫកាសភាពរៀបសារមានចិត្តស្មោះត្រង់សុចរិតត្រឹមត្រូវសាងអំពើល្អចេះចាយរំលែកមានភាពសប្បុរសមានចិត្តធម៌មានចិត្តទូលំទូលាយមិនតែជាលូកឬក៏ធ្វើឲ្យប្រឡោកប្រឡាក់ជាមួយនឹងមនុស្សថោកទាបឬក៏សត្វ្រៃថោកទាបមានភាពមឹងមាត់ម៉ត់ចត់ច្បាស់លាស់ប្រកបជា រងកលែងនេះឲ្យដែលមនុស្សប្រុសខ្លាចមនុស្សស្រីចរិកម្មដោយសារតែការតបតាំងខ្លួននិងចរិករឹកពីភាពមឹងម៉ាត់ច្បាស់លាស់ហើយមិនចេះចំណានឈ្នាននេះលួចលាក់បន្លំឬក៏លប់លុនឬព្យាបាទអ្នកដទៃទេ នារីបើសិនជាមានឱកាសគួរតែជួយរកស៊ីឬក៏ចេញរកស៊ីហើយនារីដែលចេញរកស៊ីកាន់តែមានអធិពលកាន់តែមានអំណាចយើងថាអំណាចរបស់នារីមាន5ទី1អំណាចរូបស្អាតទី2អំណាចអធិពលចារ្យាសម្បត្តិទី3គឺអំណាចអធិពលនៃវិជាសម្បត្តិទី4អំណាចអធិពលនៃទ្រព្យសម្បត្តិទី5អំណាចអធិពលនៃគ្រួសារឬក៏កូនឬក៏អ្នកគ្រប់ត្រអញ្ចឹងយើងឃើញថានៅក្នុងហ្នឹងក្រៅអំពីរូបសម្បត្តិចារ្យាសម្បត្តិគឺមានវិជាសម្បត្តិនិងទ្រព្យសម្បត្តិបើសិនជានារីចេញរកស៊ីគាត់មាន ប្រតិភពគាត់មានលុយកាក់គាត់ ចម្បាច់ភាពនឹងវាជារឿងលើកតម្កើងតម្លៃនឹងអត្តពលហាញហើយលទ្ធផលត្រូវសម្បត្តិនឹងគឺជាអំណាចអត្តពលដែលនឹងត្រូវបានគេកោតស្នប់ស្ញែងអញ្ចឹងបើមានឱកាសរុរះចេញទៅការដែលជួយរោគស៊ីនឹងគឺជួយការពារហានិភ័យនៃគ្រួសារផងឥឡូវថាប្តីរោគស៊ីបានចុះបើសិនជាថ្ងៃណាមួយប្តីមានបញ្ហាឬក៏បើសិនជាថ្ងៃណាមួយប្តីមានអាសន្នប្រពន្ធអាចជួយទទួលយកបានមួយវិញទៀតកំឡុងរោគស៊ី២អ្នកចឹងលឿនផងហើយប្តីក៏មិនហ៊ានមើលស្រាលមើលងាយក្រុមគ្រួសាររបស់ប្តីឬក៏អ្នកដទៃក៏ បើងាយមើលស្រាលថានារីនឹងមកមានដោយសារប្តីប៉ុន្តែគេនឹងឲ្យតម្លៃថាមករួមជាមួយប្តីហើយមានឬក៏នារីនឹងមានសមត្ថភាពខ្លួនឯងប្រឹងប្រែងរួមរស់ជាមួយប្តីហើយក៏មានការដែលចាញ់រកស៊ីទាំងពីរនាក់ក៏បានជួយយត់ជុងនឹងជីវភាពប្តីហើយមួយទៀតចំណេះដឹង ការយល់ដឹងពីសង្គមគឺការតែមានភាពស្ទាន់សម័យបែបហ្នឹងទៅគ្រូសាមសើមានកំហុសឆ្គងឬក៏មិនស្ូវឆ្លុះនេះទេដោយសារថាប្តីក៏យល់អំពីសង្គមប្រពន្ធក៏យល់អំពីសង្គមចេញពីធ្វើការចិញ្ចពីរកស៊ីមកដល់ផ្ទះយូរយារក៏ប្រពន្ធមិនស្ូវរ៉ាវរឿងដោយសារថាប្រពន្ធដឹងថាចេញពីម៉ោង5ម៉ោង6ពេលល្ងាចហ្នឹងអាចទៅធ្វើការអាចទៅដំណែងអាចទៅធ្វើអ្វីផ្សេងទៀតព្រោះអ្នករកស៊ីក៏អត់មាន ពេលឈប់ទេអត់មានពេលសម្រាឬក៏มันប្រក័ណ្ឌពេលលាសម្រាឬឈប់ទេហើយតើមានឱកាសពេលណាហោះតើពេលណា